សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាជ្រះថ្លាថ្ងៃអពរសតទសិលព្រះពិក្ខុចាបញ្ញោឌួងឆាយបានបង្ហោះរូបភាពថតជាមួយញោមម៉ែដោយភ្ជាប់សារមួយឃ្លាមមានន័យថាដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្តន័យនៃការបង្ហោះសារពីចាប្រដេកគុណឌួងឆាយសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទព័ត៌មានពីខ្ញុំ គេនៅចាំបានថាកាលពីមានរឿងរ៉ាវដ៏ស្មុគស្មាញជាច្រើននោះព្រះដេចយគុនដួងឆាយក៏បានសម្ bracht ຈັດសាងប្រភ្នូនៅឯវត្តមូនីប្រសិទ្ធិវងដែលមានទីតាំងស្ថិតនៅក្នុងសង្កាត់ព្រៃភ្នៅខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញកាលពីថ្ងៃទី21ខែមីនាឆ្នាំ2021កន្លងទៅថ្មីៗនេះងារពេលនោះព្រះភិក្ខុបញ្ញាដួងឆាយបានបង្ខុសរុះថោតពេលកោសសាងភ្នូអមដោយសារជួនដំណឹងយ៉ាងคลៃថា ខ្ញុំបាទបានសាងភ្នួរដើម្បីសងគុណពុកម៉ែនិងលៀងបបកម្មកម្មពីទាំង lain សូមអហោសកម្មឲ្យខ្ញុំបាទផងដល់รายការប្រចាំថ្ងៃទី5ខែមេសាឆ្នាំ2021នេះផងដែរនេះចំថ្ងៃឧបោសធសិលព្រះភិក្ខុបញ្ញោឌួងឆាយបានបង្ហោះរូបភាពមួយសន្លឹកអមដោយសារដែលមាននៃស្ដាប់ហើយធ្វើឲ្យអ្នកគ្រប់ត្រួតមានអារម្មណ៍ថាជ្រះថ្លាខ្លាំងណាស់សូមអនុមោទនីថ្ងៃឧបោសធសិលការ សំរុំកាយវិចាឲ្យបានជ្រះប្របីជាចាជាអត្តន័យនៃការរក្សាសិលសូមគុណព្រះរតនត្រ័យសុកជួយអភិបាលរក្សាមនុស្សជាតិបានសុកសានរួចផុតពីចាក់ទុកតាមភួងបើមនុស្សអាចរក្សាត្រឹមសិល៥មិនមានភាពលុបលွលអ umnuot បំផ្លាញអ្នកដទៃដើម្បីប្រយោជន៍ខ្លួនឯងពិភពលោកទាំងមូលនឹងមានសេចក្តីសុកសន្តិភាព ដោយរស់នៅមិនមានការបៀតបៀនគ្នាចំថ្ងៃច័ន្ទ800ខែចែកឆ្នាំជូតទុស័កពុទ្ធសករាជ2564ត្រឹមនៅថ្ងៃទី5ខែមេសាឆ្នាំ2021ខ្ញុំព្រះករណាអាត្មាភិបមានសេចក្តីសោមនស្សរីករាយយ៉ាងក្រៃលែងដែលបានសាងនូវភ្នួតបគុណអ្នកម្ដាយដែលមានអ្នកមានគុណទាំងពីរតែមួយគត់ដែលគ្មានថ្ងៃបោះបង់ចលយើង ចា៎នេះគឺជាសាដ៏មាននៅពីព្រះដេចគុណដងឆាយដែលបានសាងប្រណីភ្នួរពេលនេះព្រះអង្គបានមានចិត្តជ្រះថ្លាយ៉ាងខ្លាំងបន្ថែមទាំងបានចាបូលពីកសងគុណអ្នកម្ដាយគឺមានតែអ្នកមានគុណទាំងពីរនោះទេដែលมันអាចបោះបង់ចូលកូនបានចាដូច្នេះអត្ថបទព័រមានតើទងទៅនឹងរឿងរ៉ាវរបស់ព្រះដេចគុណដងឆាយគឺមានតែប៉ុណ្ណឹងដើម្បីទទួលបានព័រមានថ្មីថ្មីៗបន្ថែមពី Channel យើងខ្ញុំទៀតសូមប្រិយមិត្តជួយ subscribe និង like សម្រាប់អត្ថបទព័ត៌មានមួយនេះឆាណែលខ្ញុំសូមអរគុណនិងសូមគោរពលា